ឈប់បែកស្លុយទៀតទៅបាទខ្ញុំសង្កេតឃើញអ្នកខ្លះគាត់ទើបតែជោគជ័យតិចតួចណាបាទចំណូលកើនជាងមុនបាទគាត់បានតំណែងថ្មីថ្មីមកបាទទើបតែបានតំណែងថ្មីថ្មីចំណូលទើបតែកើនអត់ទាន់ឋិតថេរទេបាទជីវិតពួកគាត់អត់ទាន់ឋិតថេរទេប៉ុន្តែពួកគាត់ចាប់ផ្ដើមបាយស្លុយបាទបាយស្លុយចាប់ផ្ដើមបាយចាប់ផ្ដើមបាយហ្នឹងគឺគាត់និយាយរួមគឺគាត់ចំណាយពេលទៅលើការដើរអួតបាទគាត់និយាយគាត់អួតច្រើនជាងគាត់ដាក់ខ្លួនណាបាទហើយពាក្យខ្មែរទាំងអស់គ្នាបានដឹងហើយមែនទេបាទតែយើងងើយគឺស្កកហើយបាទបើយើងអោនគឺយើងដាក់គ្រាប់ហ៎បាទមើលតើអស់គ្នាគឺដូចគ្នាអញ្ចឹងបាទអញ្ចឹងបើតើអស់គ្នានាំគ្នាដើរអួតបាទអាជោគជ័យតិចតួចដែលខ្លួនឯងបានធ្វើហ្នឹងគឺតើអស់គ្នាអត់មានពេលដើម្បីរៀនទេបាទទៅជួបគេយើងនិយាយតែរឿងអួតយើងអត់បានរៀនពីគេទេឃើញហ៎បាទហើយអញ្ចឹងអ្នកជោគជ័យតិចតួចខ្លះហ្នឹងគឺគាត់ភ្លេចបាទគាត់ភ្លេចធៀបដើមនេះគឺជារឿងធ្ងន់ធ្ងរជាងអាដើរអួតទៀតណាបាទដើរអួតហ្នឹងគ្រាន់តែថាយើងជួនកាលយើងភ្លេចខ្លួនទៅបាទយើងដើរអួតទៅយើងអត់សូវរៀនទេបាទអ្នកអួតអត់សូវដែរបានរៀនទេបាទតោះតើអស់គ្នាចេះដាក់ខ្លួនហើយស្ដាប់ហើយត្រូវរៀនសួរគេឲ្យច្រើនអាហ្នឹងមិនយើងអាចនឹងមានពេលដើម្បីរៀនណាបាទបានគំនិតពីគេមកច្រើនឃើញទេបាទហើយចឹងអ្នកខ្លះដើរអួតនឹងរឿងមួយបាទរឿងធ្ងន់ជាងនឹងទៀតនឹងគឺគាត់ភ្លេចធៀបដើមភ្លេចធៀបដើមនឹងបានន័យថាភ្លេចគ្រាដែលគាត់ខ្វះខាតហីហើយថាពេលភ្លេចអញ្ចឹងទៅគាត់ថាគាត់ចំណូលបានច្រើនហើយអញ្ចឹងគាត់ចាយត្រូវដើម្បីប៉ះប៉ូវគ្រាដែលគាត់ខ្វះខាតបាទអញ្ចឹងណាបាទនេះតាមដែលខ្ញុំសង្កេតមើលទេគឺចាយអត់ខ្វល់ទេបាទហើយសបាយចាប់ដើមបែកណាចាប់ដើមបែកទៅសុបាយបាទហ៊ូសព្រំដែនបាទសុបាយដែលវាអត់ធ្វើឲ្យតម្លៃរបស់គាត់កើនណាបាទបាទការសុបាយខ្លះគឺធ្វើឲ្យតម្លៃខ្លួនឯងនឹងធ្លាក់ចុះបាទហើយចឹងទៅគឺចាយលុយគឺអត់ខ្វល់បាទសុបាយអត់ព្រំដែននេះបាទសម្រាប់អ្នកជោគជ័យខ្លះបាទហើយសម្រាប់អ្នកខ្លះទៀតអត់ទាន់ជោគជ័យទេប៉ុន្តែដើរដាច់យប់រាល់ថ្ងៃបាទដើរអត់ឈប់ហើយចាយអត់គិតបាទហើយលទ្ធផលទៅយ៉ាងម៉េចគឺជាពាក់គេជុំទឹះបាទព្រោះតែអីព្រោះតែចង់សុបាយបាទហើយតោះគ្នាខ្ញុំសួរតោះគ្នាតិចមើលតើសុបាយដើម្បីអីតើតោះគ្នាចង់សុបាយបែបហ្នឹងណាបាទសុបាយអត់គិតណាបាទហើយសុបាយនឹងវាធ្វើឲ្យសង្គមវល់ទៀតបាទបើតោះគ្នានាំគ្នាទៅសុបាយអញ្ចឹងណាគុណតម្លៃរបស់សង្គមយើងក៏ធ្លាក់ចុះគុណតម្លៃរបស់ខ្លួនឯងក៏ធ្លាក់ចុះបាទសិលធម៌ណាក៏ធ្លាក់ចុះបាទសុបាយដាច់យប់សុបាយអីហ្នឹងណាបាទហើយអញ្ចឹងទៅតើតោះគ្នាសុបាយដើម្បីអីបាទឃើញទេបាទអញ្ចឹងកុំព្រោះតែសុបាយធ្វើឲ្យខ្លួនឯងជាពាក់លុយគេណានៅពេលដែលយើងអត់ទាន់ជោគជ័យគឺមិនមែនជាពេលដែលយើងត្រូវសម្រុកសុបាយទេអត់ទេត្រូវតែសម្រុកធ្វើការត្រូវតែសម្រុករកក្តីសម័យខ្លួនឯងត្រូវតែសម្រុកចាប់ផ្ដើមរកស៊ីឃើញហើយបង្កើតគុណតម្លៃសម្រាប់ខ្លួនឯងឃើញទេបាទហើយចឹងទៅអ្នកខ្លះដែលអត់ទាន់ជោគជ័យទេព្រោះតែសុបាយអត់គិតបាទ
អ្វីក៏ហ៊ានធ្វើដែរចុងក្រោយណាហើយជាពាក់តាជាពាក់គេហើយអ្វីក៏ហ៊ានធ្វើដែរហើយលទ្ធផលទៅគឺធ្វើឲ្យខ្លួនឯងបាត់តម្លៃឃើញទេបាទអញ្ចឹងជាផ្លូវដែលខ្ញុំគិតថាល្អសម្រាប់ជីវិតនៅក្នុងការដែលយើងរស់នៅបាទតោះគ្នានាំគ្នាសួរខ្លួនឯងតិចទៅតើសពថ្ងៃរស់នៅដើម្បីអ្វីបាទបើរស់នៅដើម្បីតែសុបាយដូចខាងលើបាទជីវិតយើងគឺតូចចង្អៀតណាស់បាទមិនមែនខ្ញុំអ្នកនិយាយទេណាបាទ Jack Ma ក៏និយាយ Steve Jobs ក៏និយាយដែរបាទ Steve Jobs ក៏និយាយដែរគាត់និយាយច្រើនណាស់បាទអាការសុបាយពិតណាបាទរួមទាំងគីមវូឆុងដែរបាទការសុបាយពិតគឺចេញមកពីការងារបាទការងារដែលយើងធ្វើទៅវាដោះបញ្ហារបស់មនុស្សបាទការងារនឹងគឺធ្វើទៅវាមានតម្លៃការងារនឹងធ្វើទៅវាធ្វើឲ្យខ្លួនឯងមានតម្លៃវាធ្វើឲ្យសង្គមកាន់តែរីកចម្រើនការងារនឹងធ្វើទៅគឺធ្វើកាន់តែច្រើនយើងកាន់តែសុបាយចិត្តព្រោះវាចំជាមួយនឹងក្តីសម័យខ្លួនឯងឃើញទេបាទអញ្ចឹងកុំព្រោះតែសុបាយភ្លេចខ្លួនដោយខាងលើណានឹងគេហៅថាបាយស្លុយហើយបាទហើយថាបាយស្លុយហើយជាពាក់គេជុំទឹះបាទបាទជាពាក់គេចុងក្រោយធ្លាប់តែជោគជ័យក៏ទៅអស់ជោគជ័យដែរឃើញទេបាទអញ្ចឹងកុំភ្លេចខ្លួនតោះគ្នាត្រូវតែនាំគ្នាបកើនគុណតម្លៃខ្លួនឯងធ្វើជាបុគ្គលម្នាក់ដែលមានតម្លៃបំផុតក្នុងសង្គមបាទជួយអ្នកដទៃបាទឃើញទេបាទហើយកុំភ្លេចខ្លួនត្រូវតែបន្តអភិវឌ្ឍខ្លួនជានិច្ចទោះបីសប្តាហ៍ថ្ងៃយើងជោគជ័យខ្លាំងយ៉ាងណាបាទជោគជ័យខ្លាំងយ៉ាងណាក៏ដោយត្រូវតែបន្តអភិវឌ្ឍខ្លួនមិនមែនទៅឆ្លៀតទៅសบายភ្លេចខ្លួនទេអត់ទេបាទកុំសบายដាច់យប់បាទកុំនាំគ្នាទៅសบายបែបហ្នឹងគឺយើងភ្លេចខ្លួនហើយណាបាទអញ្ចឹងចំណាយពេលបកើនគុណតម្លៃខ្លួនឯងអភិវឌ្ឍខ្លួនឯងឲ្យកាន់តែពូកែណាបាទហើយទី3តោះគ្នារស់ដើម្បីក្តីសម័យបាទរស់បែបហ្នឹងគឺជីវិតយើងមានន័យធំជាងបាទហើយបើមិនជឿខ្ញុំសាករស់មើលបាទរស់បែបហ្នឹងមើលបាទហើយខ្ញុំបានរស់នៅក្នុងក្តីសម័យខ្លួនឯងជាង6ឆ្នាំហើយបាទហើយលទ្ធផលទោះបីជាចំណូលមិនច្រើនបាទដូចគ្នាយើងខ្លះប៉ុន្តែខ្ញុំគិតថាគ្រប់គ្រាន់សម្រាប់ខ្លួនឯងបាទចំណូលបន្តិចបន្តួចហ្នឹងគឺគ្រប់គ្រាន់សម្រាប់ខ្លួនឯងប៉ុន្តែអ្វីដែលខ្ញុំបានធំជាងហ្នឹងគឺអាក្តីរីករាយដែលយើងទទួលបានចេញមកពីការងារដែលខ្លួនឯងកំពុងធ្វើហ្នឹងណាពួកវាជាផ្លូវដើម្បីទៅក្តីសម័យខ្ញុំបាទខ្ញុំចង់ឃើញស្រុកខ្មែរយើងសបោអ្នកសក្កិនពូកែប្រកាយច្រើនអញ្ចឹងបានខ្ញុំចំណាយពេលសរសេរសិភើខ្ញុំចំណាយពេលដើម្បីចង់ឃើញអានឹងកើតឡើងនៅស្រុកខ្មែរឃើញទេបាទហើយទី3 ទី4បាទតើតើអស់គ្នាសល់10ឆ្នាំប៉ុន្មានដងទៀតបាទធ្លាប់សួរសំណួរហ្នឹងទេបាទហើយសម្រាប់ខ្ញុំសល់មិនដល់2ដងទៀតទេបាទតើនេះឆ្ងល់ហើយចុះអាយុនៅក្មេងអញ្ចឹងមិនក៏ថានៅសល់មិនដល់2ដងបាទតោះគ្នាគិតថាតោះគ្នារួមទាំងខ្ញុំផងដំបូងខ្ញុំគិតថានៅសល់30 40ឆ្នាំទៀតអូបាទអញ្ចឹងអាចសល់4ដងទៀតណាបើតាមពិតទៅពេលវេលាខ្ញុំនៅសល់តែម្ដងឬក៏2ដងទៀតទេអស់ហើយហេតុអីតោះគ្នា40ឆ្នាំហ្នឹងតោះគ្នាចំណាយពេលប្រមាណដើម្បីគេងបាទ
មួយថ្ងៃគេង8 9ម៉ោងហើយបងប្អូននេះគុណមើលគាត់ថាពេលវេលាគេហ្នឹងណាវាអស់ប្រហែលជាចង់10ឆ្នាំបាត់ទៅហើយរយៈពេល40ឆ្នាំហ្នឹងណាបាទហើយជួយនៅពេលឈឺនៅពេលញ៉ាំបាយណានៅពេលងូតទឹកអូហើយហ្នឹងហើយបើទាំងអស់គ្នាខ្លះនៅពេលខ្ជិលទៀតណាមានពេលខ្ជិលទៀតអូអានមានពេលបាយស្លុយទៀតបាទអាពេលវេលាបាយស្លុយហ្នឹងរាប់ចូលទៅទាំងអស់គ្នានៅសល់ពេល10ឆ្នាំហ្នឹងតែម្ដងតែម្ដងទៀតទេបាទឃើញអត់បាទអញ្ចឹងអត់មានពេលដើម្បីសម្រេចក្តីសម័យខ្លួនឯងទេពេលវេលានៅសល់តិចមែនតើហើយចុះហេតុអីហេតុអីបានជានាំគ្នាបាយស្លុយបាទហេតុអីឃើញហ៎បាទអញ្ចឹងសង្ឃឹមថាខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងអាចជួយដាស់អារម្មណ៍បាទគ្នាយើងខ្លះដែលកំពុងបាយស្លុយបាទនាំគ្នាដកថយក្រោយហើយដើរផ្លូវថ្មីបាទផ្លូវដែលធ្វើឲ្យខ្លួនឯងក្លាយជាបុគ្គលដែលមានតម្លៃណាមានតម្លៃតើតើយើងប្រកែណាកាលណាយើងប្រកែយើងទៅជាបុគ្គលដែលមានប្រយោជន៍មានប្រយោជន៍បានន័យថាគេអាចប្រើយើងបានហើយប្រសិនបើមនុស្សដទៃអាចប្រើយើងបានយើងនឹងក្លាយទៅជាមនុស្សដែលមានតម្លៃហើយមានតម្លៃបានន័យថាថ្លៃខ្លួនយើងគឺថ្លៃហើយហើយបើថ្លៃគឺលុយនឹងរត់ចូលយើងហើយឃើញទេបាទជីវិតបែបហ្នឹងគឺជាការរស់នៅដែលមានមានន័យទលំទលាយមែនតើបាទអញ្ចឹងសង្ឃឹមថាពីថ្ងៃនឹងទៅបាទទាំងអស់គ្នាដែលកំពុងតែវង្វេងនឹងការសុបាយបាទនាំគ្នាឈប់បាយស្លុយទៀតទៅបាទចុងក្រោយបាទសូមចូល like subscribe channel YouTube របស់ខ្ញុំមួយផងបាទនឹងមានគំនិតជួយដាស់អារម្មណ៍ទាំងអស់គ្នាជួយឲ្យទាំងអស់គ្នាដើរផ្លូវយ៉ាងម៉េចឲ្យចំណូលកើនណាបាទហើយកុំភ្លេចចូល subscribe channel YouTube Business Cambodia មួយដែរបាទដោយសារនឹងមានគំនិតរបស់សហគ្រិនផ្សេងៗទៀតជាច្រើនបាទនៅក្នុងនឹងបាទអរគុណសេវា Eslida Unity តនចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវា Eslida Unity តនចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត